ស្អីគេសំលេងនេះស្រាវក្បាលដូចកំពុងចិត្តចេញស្អីស្ដាប់ហើយសោកតាប់ស្ដាប់ហើយសោកអីគេហ្នឹងមកនិយាយអំពីរឿង Demon Slayer Infinity Castle អ្នកនាំរឿងបានយករឿងហ្នឹងមកបញ្ចូលសំឡេងហើយនឹងបកប្រែជាភាសាខ្មែរដែលដាក់ចំណងជើងខ្មែរថាអ្នកប្រមាញ់បិសាចសង្គ្រាមស្លាប់ព្រោះក្នុងប្រាសាទបិសាច អូមើលនេះទៅអត់មានអីតិចទេនៅស្ទើរណាទោះជាខ្លាំងជាងមុនមែនតែក៏នៅតែស្ទើរ ក៏មានអ្នក comment ជាច្រើនដែលវែកញែកអំពីคลิปមួយហ្នឹងទៅលើការបញ្ចូលសំឡេងរបស់តួអង្គបិសាចឌូម៉ាហើយក្នុងនោះក៏មានអ្នក share ជាច្រើនផងដែរឥឡូវចូលមើលការ share មតិការបញ្ចេញមតិនៅលើការ share របស់ពួកគាត់ទាំងអស់គ្នាខ្ញុំលើកឡើងអំពីការ share comment អត់សូវតិចតួចទេសំឡេងឌូម៉ាហននីម៉េះអាហ្នឹងមិនវិញគេហៀទឹកហៀទឹកអីគេបញ្ចូលសំឡេងរោរៀលសាហាវស្អីស្ដាប់ហើយសោកតាប់ស្ដាប់ហើយសោកអីគេហ្នឹង sound like លីឧត្តមអូលីឧត្តមណាគេលីឧត្តមអញហត់ធ្វើអីបានហត់សើមដល់កែងជើងអត់យល់សើមអីគេរឿងហ្នឹងចង់និយាយពីអីវិញគេចង់និយាយពីនំប៉័ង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 តម្រាំមើលដល់ចប់សម័យអត់ចេញ សម័យឃើញអីគុំសម័យណាមើលធម្មតាបានអីអារម្មណ៍អញពេលមើល adventure បញ្ចូលសំឡេងគាត់ចង់ថាដូចអារម្មណ៍គាត់ពេលដែលមើលរឿង adventure បញ្ចូលសំឡេង adventure បញ្ចូលសំឡេងបែបឌូម៉ាអញ្ចឹងមែនបើអ្នកនាំរឿងបកប្រែនិងបញ្ចូលសំឡេងគឺបែបគុណភាពផ្លូវការ not អំណាចត្បូងទាំង5កុំយល់ច្រឡំបែងចែកច្បាស់ adventure ខាងណាអ្នកបញ្ចូលខាងណាអ្នកធ្វើនិយាយទៅបើសិនជាខាងអ្នកនាំរឿងបើមិនទាន់មើលទេចូលទៅមើលសិនចូលមើលសិនចាំនិយាយកុំនិយាយមិនទាន់មើល What ស្អីគេបញ្ចូលសំឡេងធ្ងោម៉េះស្ដាប់ហើយសើមជោគសើមអីគេអូន KDM KDMV សារ៉ាងាប់8 10នៅអូនចេះសើមទាំងប៉ុណ្្នឹងហើយសើមអីគេបងអត់យល់សើមអីគេស្ដាប់ហើយចង់សើមនិយាយត្រង់អូយបងសរសើរពួកឯងមិនដឹងអ្នកខ្លះមើល profile picture ទៅមិនដឹងថាគាត់មិនទេតែដូចក្មេងៗហីដូចស្អីគេសំឡេងនេះស្រាវក្បាលដូចកំពុងចិត្តចេញស្ដាប់ហើយចង់អីសំឡេងឌូម៉ាសំឡេងឌូម៉ាចែស្ដាប់ហើយសើមជោគនេះគាត់ចង់សើមជោគចូលសអោនឹងគោគាត់ចង់និយាយពីជោគវាសនាជោគជាតាអញ្ចឹងទៅអញ្ចឹងសើមជោគមានន័យថាជោគវាសនាគាត់ទៅរលូនមានភាពរលូនរអិលសើមមានភាពដូចទឹកហូរអញ្ចឹងចង់ថាអញ្ចឹងអញ្ចឹងយោបល់គាត់ល្អអញ្ចឹងនេះគឺជាមតិខ្លះខ្លះដែលអ្នក share គាត់ share គាត់បានលើកពីមតិខ្លះខ្លះអំពីការបញ្ចូលសម្លេងរបស់តួអង្គឌូម៉ាហ្នឹងទាំងអស់ហ្នឹងគឺមានឃើញមតិរបស់បងប្រុសមួយដែលគាត់លើកឡើងឲ្យមានបងប្អូនគ្នាឬក៏មិនដឹងទេមិនដឹងគ្នាគាត់អីគាត់ចូល comment តគ្នាដែលនិយាយអំពីការវែកញែកពីហេតុផលនេះគឺជាមតិមួយដែលខ្ញុំចង់បានគាត់បានចេញមតិថាអ្នកដែល comment ភាគច្រើនហ្នឹងអត់បានទៅស្ដាប់សំឡេង version ដើមរបស់ Duma ថាគេប្រើតង់មិនគេនិយាយបែប style មិនហើយគាត់ថាអ្នកដែលបញ្ចូលសំឡេងខ្មែរនេះគឺធ្វើបានល្អហើយហើយក៏មានប្អូនស្រីមួយក៏គាត់ចូលមក comment នៅក្រោមការ share របស់ប្អូនប្រុសហ្នឹងដែរគាត់ប្អូនស្រីគាត់បាននិយាយថាការបញ្ចូលសំឡេងនេះគឺល្អហើយអ្នកដែលស្អប់រិះគន់នៅការ comment នៅការបញ្ចូលសំឡេងហ្នឹងណាភាគច្រើនគាត់អត់បានយល់អំពីអាតង់សំឡេងដើមរបស់តួអង្គហ្នឹងគេប្រើមិនដោយសារខ្មែរយើងអត់ទ្រលាប់អ្នកការប្រើបញ្ចូលការបញ្ចូលសំឡេងដោយប្រើ style ឬក៏កាច់តង់អឿនឲ្យដូចតួអង្គដើមគេខ្មែរយើងអត់សូវគាត់អត់បានគាត់អត់តន់ទ្រលាប់អញ្ចឹងដល់ពេលគាត់ឃើញខ្មែរយើងប្រើសំឡេងអញ្ចឹងទៅចេញទៅសម័យឃើញអីណានៃសើមសើមខ្ញុំទៅអត់តន់នៅតែអត់តន់យល់អត់សើមនៃគេមិនអត់សើមទៅផ្ទៀងស្ដាប់តង់សំឡេងស៊ីនតង់ដើមរបស់តួអង្គហ្នឹងសិននេះ いい夜だねយប់នេះពិសេសណា Ah, what a wonderful night. តែមកអីតិចទៀតសមតិចទៀតទទួលយកបានហើយវាមានអ្នកបញ្ចេញមតិមកបែបល្អបែបវែកញែករកហេតុផល មានអ្នកលេងសើចហើយមានអ្នករិះគន់មានអ្នកមិនចូលចិត្តរិះគន់បាន OK ប៉ុន្តែកុំរិះគន់ជ្រុលកុំរិះគន់ជ្រុលដែលទទួលយកមិនបានហាមាត់រិះគន់គេគិតមើលដល់អារម្មណ៍គេផងបើរិះគន់អត់គិតអត់ខ្វល់ពីអារម្មណ៍គេពេលគេដាក់ទៅវិញកុំខឹងគេអញ្ចឹងនិយាយឲ្យរិះគន់បានប៉ុន្តែរិះគន់ត្រឹមអាអស់នេះបាន OK ព្រោះខ្ញុំអត់យល់ស្អីគេអាសើមហ្នឹងគ្រាន់តែប្រាប់ថាដំបងវាប្លែកបន្តិចអីសម្រាប់បងប្អូនយើងអ្នកមើលតែគ្រាន់តែថាបើចង់ដឹងចូលមើលសិនចូលមើលសិនហើយចាំវិនិច្ឆ័យហើយអ្នកខ្លះមិនទាំងដែរតនឹងទាំងដែរមើលរឿងនឹងផងរឿងហ្នឹងក៏អ្នកខ្លះគ្រាន់តែមើលតែសម្រាយតែចូលមកតាមគេតាមឯងដែរនោះអញ្ចឹងមើលរឿងនឹងសិនក៏ចាំនិយាយកុំហាមាត់មុនមើលឬក៏ក្រុមកុំផ្អើលទៅតាមគេតែគ្រាន់តែគេ share ពីណាពីណីមកគិតថាអញ្ចឹងទៅទាំងអស់ចង់និយាយថារបស់វាមានអ្វីវាការធ្វើវាខុសៗគ្នាអ្នកធ្វើផ្សេងគ្នាគុណភាពក៏វាផ្សេងគ្នាដែរអញ្ចឹងចាំចូលមើលសិនចាំវិនិច្ឆ័យប៉ុន្តែបើចំពោះអ្នកមិនចូលចិត្តនិយាយយ៉ាងណាដូចចាក់ទៅក្បាលទាគេនៅតែរិះគន់យ៉ាង OK តាមចិត្តប៉ុន្តែរិះគន់តែគ្នាយើងទៅកុំចូលមក comment ចូលមក share លើ post របស់ខ្ញុំឬ post របស់អ្នកនាំរឿងតិចថាកុំអាងអីថាអូបើសិនជាឯងមិនចង់ឲ្យគេចូល comment ចូលរិះគន់ឯងកុំដាក់ public ចង់ឲ្យដាក់ public ទៅឯងតើឯងភ្លើចូលមកឲ្យចូលមក comment ចូលរិះគន់ចូលមកឲ្យគេជេរខ្លួនឯងទៅអត់បានអូអត់បានហៅមកទេគេដាក់តែគេតើគេដាក់ public តែគេតែគ្នាគេទៅហើយយើងក៏ឃ្លានមកចូលមករិះគន់មែនតែចូលមករិះគន់ខុសតែតឹងទឹះត្រូវថ្មោងវិញហើយនឹងនិយាយចំពោះតែអ្នករិះគន់ដែលយ៉ាប់យ៉ាប់ដែលអត់សមនឹងទទួលយកប៉ុន្តែបើសិនជាគាត់អ្នកត្រឹមតែមកនិយាយលេងសើចឬក៏រិះគន់ធម្មតា OK នេះប៉ុណ្ណឹង។